លោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីគោរពពលរដ្ឋប្រមាណជា60គ្រួសាររស់នៅតាមបណ្ដោយផ្លូវក្បែរផ្លូវ60ម៉ែត្រនោះនៅទីតាំងទីនោះគឺពលរដ្ឋក៏មានបញ្ហាជាច្រើនមែនទែនប៉ុន្តែនៅក្នុងចំណោមបញ្ហាជាច្រើននោះមានបញ្ហាមួយដែលធំគឺទាក់ទងជាមួយនឹងលូប្រព័ន្ធលូមួយខ្សែគឺត្រូវបានខូចខាតហើយទឹកលូទាំងអស់នោះបានភៀសចេញមកវិញរងការខូចខាតហើយភៀសចេញការភៀសចេញនោះលិចភូមិរបស់ពួកគាត់ការលិចនេះហើយបង្កទៅជាជំងឺកោររមាស់ជំងឺផ្សេងៗដែលពួកគាត់មិនអាចទទួលយកបាននោះទេហើយពលរដ្ឋសំណពោអាជ្ញាធរមេតាជួយដល់ពួកគាត់ផងនៅពេលនេះសូមអញ្ជើញលោកលោកស្រីអ្នកកញ្ញាទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំទាំងអស់គ្នាពលរដ្ឋ60គ្រួសាររស់នៅក្នុងភូមិព្រែកតកុងសង្កាត់ចង្រៃលើខណ្ឌមានជ័យលោកលោកស្រីបានឃើញហើយគឺកំពុងតែរងគ្រោះជាច្រើនបញ្ហាទៅនេះតែតងបញ្ហាលូមួយហើយជុំវិញខ្ញុំនេះគឺសតតែជាដីភកស្អុយទាំងអស់ហើយដីភកស្អុយនេះចេញមកពីលូដែលមានបញ្ហាបែកបាក់យ៉ាងខ្លាំងហើយទឹកលូទាំងអស់នេះចេញមកពីប្រជាប្រដ្ឋជិតនឹងឯងដែលជាការប្រាប់ប្រាស់របស់ពួកគាត់ហូរមកទីនេះហើយប្រព័ន្ធលូនេះទីនេះខូចខាតលិចផ្ទះប្រជាប្រដ្ឋជុំវិញនេះទាំងអស់លោកស្រីគឺខ្ញុំឈោបែបនេះបានដោយសារតែទឹកអត់លិចបើសិនជាទឹកភ្លៀងមកម្ដងនោះគឺត្រឹមចង្កេះរបស់ខ្ញុំជាងក្មេងៗនៅនេះត្រូវការលុយទឹកនេះទៅធ្វើទៅដាលេងទៅសាលារៀនធ្វើដំណើរទៅកន្លែងផ្សេងៗពលរដ្ឋនៅទីនេះរស់នៅអត់បានទេដោយសារបញ្ហាកោររមាស់ជំងឺផ្សេងៗអាចកើតមានឡើងគ្រប់ពេលវេលាទាំងអស់ក្រៅពីបញ្ហាលូមួយនេះហើយនៅតែមានបញ្ហាច្រើនផ្សេងទៀតរឿងគ្រឿងញៀនរឿងចោរកម្មក៏ដូចជារឿងសន្តិសុខផ្សេងៗបញ្ហាប្លង់ដីក៏អត់ទាន់មានផងដែរពលរដ្ឋទទូចសូមវល់ឲ្យមានអាជ្ញាធរមេត្តាជួយអន្តរាគមន៍លើរឿងនេះសូមជួយលោកស្រីកញ្ញាទស្សនាកិច្ចសម្ភាររបស់ខ្ញុំជាមួយនឹងពលរដ្ឋនៅក្នុងភូមិនេះជួយសួរមកយាយចាញ់វាសួរយាយរស់នៅទីនេះប្រហែលឆ្នាំខ្ញុំនៅយូរហើយកូនដាក់វាម្ដោះមកភ្លាមមកមានបញ្ហាអ្វីគេខ្លះនិយាយជួបនៅទីនេះបច្ចុប្បន្នបញ្ហារឿងទឹកលិចហើយនឹងរមាស់កូនណាចេញពេញខ្លួនទាំងអស់ថ្ងៃហើយព្រោះថ្ងៃហ្នឹងពិបាកអណិតចៅហើយម្យ៉ាងទៀតខ្ញុំពិបាករឿងអត់ប្លង់ខ្លាចគេអូសយកទៅទេអញ្ចឹងកូនចាទឹកលិចហ្នឹងមកពីខាងណាវិញទឹកលិចបែកនោះបែកលូទឹកស្អាតហ្នឹងប្រើពីណាមកវិញទឹកស្អាតទឹកស្អាតប្រើពីលើមកកូនឯកជនណាក្នុងមួយកីឡូអញ្ចឹងគេគិតអស់មួយគីបហ្នឹងគិត4000មួយម៉ែត្រគេ4000ចាចឹងក្នុងមួយសប្តាហ៍ប្រើអស់ប្រហែលម៉ែត្រគីបទៅអូយប្រើច្រើនណាស់ហ្នឹងខ្ញុំមួយខែអស់ជិត20000ហើយហើយតើបញ្ហាដែលរមាស់នេះបានមកពីអីគេបានជារមាស់ដឹកសាច់ហ្នឹងហងហើយម្យ៉ាងទៀតទឹកហ្នឹងហ្មងកូនទឹកហ្នឹងវាហូរអាទឹកលមួកអីមកទាំងអស់ចូលគ្នាហ្មងចាមានតែជាសំណពោចុងក្រោយយើងនំពោសុំផ្លង់ផ្ទះកូនខ្លាចគេអោសផ្ទះនឹងអត់មានបាននៅយ៉ាងណាកូនចៅសិតតូចតូចមានបញ្ហាគេខ្លាចយាយនៅទីនេះចាមានបញ្ហាភ័យព្រួយខ្លាចគេអោសដៃនឹងអីចង់សឹកនំពោនាយករដ្ឋមន្ត្រីហ៊ុនសែននឹងសុំផ្លង់មួយគ្រាន់ថាកុំអោយភ័យខ្លាចដីអារាមខ្លាចគេអោសយកអីចឹងជួបបញ្ហាតែតងមួយរឿងគ្រឿងញៀនចោលក្រកម្មអីលើនេះមានច្រើនទេមានតែអ្នកភូមិមិនសូវមានច្រើនតែអ្នកមកពីចម្ងាយហ្នឹងគេមានចាលោកចៅសង្កាត់នេះទីក៏ធ្លាប់មកមើលនៅភូមិនេះទីមកលោកចៅសង្កាត់សូវមកតែមកប៉ោះមកអីចឹងគាត់មកជើញមកមើលចាប់អ្នកជក់ឆ្នាំជក់អីចឹងដែរតែគាត់មានសន្យាថានឹងជួយជួសជុលផ្លូវនេះធ្វើលូនេះឲ្យដែរទេចាគាត់សន្យាតែអត់ឃើញគាត់មកជួយធ្វើផងគាត់សន្យាបងមានបញ្ហាគេដែរនៅទីនេះបញ្ហានេះជាងនេះវាគេធ្វើភូមិមកគ្រឹះធំហ្នឹងដល់ពេលបុកខ្លាំងអាជាងនេះវាត្រេតមកខាងខ្ញុំហ្នឹងខ្ញុំខ្លាចប៉ះពាល់ដល់ធ្លាក់មកនេះអាជាងគេធំធំខ្ចោមកធ្លាក់មកលើផ្ទះខ្ញុំហ្មងវាមានប៉ះពាល់លើជាងផ្ទះអ្នកដតីដែរទេធ្លាប់ប្រេះធ្លាប់ខូចធ្លាប់ប៉ោងអីទៀតផ្ទះគាត់មាននៅម្ដុំខាងផ្ទះខ្ញុំបើវាធ្លាប់បាក់អាជាងមកហើយបើកន្លែងផ្ទះខ្ញុំវិញវាបាក់ត្រេតហើយចូលមកក្នុងផ្ទះតែពេលគាត់ចូលមើលហើយមិនដែលឃើញមកដោះស្រ័យខ្ញុំទេចឹងថាបានប៉ោងចូលដល់ផ្ទះបងហើយប៉ោងហើយបើវាផ្ទះខ្ញុំទៀតវាផ្ទះទៀតចា
តែប្រាប់គាត់ទេតែគាត់ចូលមកដោះស្រ័យឲ្យចូលខាងម្ចាស់គម្រោងវិញបងធ្លាប់ប្រាប់ខាងម្ចាស់គម្រោងថាគាត់មកមើលគាត់សងសំងងអីខ្លះនេះម្ចាស់ទឹកដីនឹងចូលដល់ក្នុងផ្ទះខ្ញុំមើលឯងតែគាត់អត់ឃើញមកដោះស្រ័យឲ្យណាគាត់ថាគាត់ចាំគាត់ដោះស្រ័យឲ្យដោះស្រ័យអីបាត់រហូតចាអញ្ចឹងបងសំណុំពរឲ្យគេដែរតែកាន់ថ្នាក់លើអញ្ចឹងសូមឲ្យឯកឧត្តមគាត់ជួយចោះមើលម្ដុំដីខ្ញុំផងដោយសារនៅម្ដុំខ្ញុំដូចថាវាពិបាកមិនទឹកលេខហើយសម្ញាំសូមឲ្យខាងសិនត្រីនឹងមកជួយយកសម្ញាំនៅខាងផ្លូវ60ម៉ែត្រផងពួកអីពួកខ្ញុំមកថ្ងៃបោះចោលនៅលើដីរៀងទៅពីអញ្ចឹងណាអញ្ចឹងសូមឲ្យខាងសិនត្រីនឹងគាត់ចោះមកដល់ប្រម៉ូទៅស្នុកពួកខ្ញុំយកទៅទុកនៅលើឲ្យគាត់មកយកចាហើយសូមឲ្យគាត់នឹងជួយផ្ដល់ប្លង់កម្មសិទ្ធិដល់ដីយើងខ្ញុំផងបងបញ្ហាលូទឹកដែលយើងឃើញនៅទីនេះហ្នឹងមកពីមូលហេតុអីគេបងចាំមកមូលហេតុហ្នឹងគឺអាប្រព័ន្ធលូហ្នឹងវាបែកហើយណាមួយវាមានផ្លូវផងអញ្ចឹងបានភ្លៀងមកមេមកវាធ្វើឲ្យទឹកដក់លិចនៅកន្លែងហ្នឹងហ្មងធ្វើឲ្យវាជាពរដ្ឋជាពិសេសក្មេងៗហ្នឹងពិបាកនឹងធ្វើដំណើរហ្មងចាបើសិនជាទឹកនេះលិចយ៉ាងខ្ពស់យ៉ាងអញ្ចឹងតើបើសិនយើងធ្លាក់ចុះទៅក្រោមទឹកកម្ពស់ណាឥឡូវបើនិយាយរួមទៅបើចាស់វាមិនសូវអីធំធុងធំអីតែបើក្មេងៗគឺលិចក្បាលអស់ហើយចាចាទឹកនេះគឺជាទឹកលូហូរមកពីខាងណាមកវិញទឹកលូនោះហូរតាំងពីខាងលើមករហូតមកដល់ផ្លូវ60ម៉ែត្រដល់ពេលអា60ម៉ែត្រនោះវាខ្ពស់ជាងអាផ្លូវកន្លែងអាលូប្រព័ន្ធលូខាងខ្ញុំនេះអញ្ចឹងដល់ពេលអញ្ចឹងភ្លៀងតែមកមេមកវាលិចហ្មងមានជំងឺកើតឡើងហើយនៅក្នុងភូមិនេះអូនិយាយពីថាជំងឺវិញរោថានិយាយលែងចេញហ្មងមានតាំងពីគ្រុនឈាមជាពិសេសអាសើស្បែកហ្នឹងគឺខ្លាំងហ្មងគូចាមានន័យថាក្មេងៗមួយទឹកនៅទីនេះឬយ៉ាងម៉េចវាអត់មួយទឹកហ្នឹងតែពេលដែលភ្លៀងមកមេមកយើងធ្វើស្ពានអត់ទាន់ហើយអញ្ចឹងគឺវាដើរលេងវាដើរក្នុងភកវាដើរក្នុងទឹកហ្នឹងណាធ្វើដំណើរចាដល់ពេលអញ្ចឹងទៅទាំងចាស់ទាំងក្មេងទឹកស៊ីជើងស៊ីដៃទាំងអស់រមាស់ទាំងអស់ចាក្រៅពីបញ្ហាលូនេះនៅទីនេះតាមានបញ្ហាគ្រឿងញៀនចោរកម្មអីទេចារឿងហ្នឹងគឺមានហើយពូចាសកម្មតិចមិនសកម្មពូកាត់ឡើងប្រហែលម៉ោងប្រហែលអូមិនដឹងជាម៉ោងប្រហែលទេឲ្យតែថាពេលរៀងប្រលប់ហ្នឹងມັນមានចាខាងប៉ុស្តិ៍ហីគេតិចមានមកចុះជួយទេគាត់ប្រក្រាបដែរគាត់ចុះមកប្រក្រាបជាញឹកញាប់ដែរចាប្រក្រាបញឹកញាប់តែនៅតែមានទៀតចាចាចាតែខាងសង្កាត់គេឆ្លើយតបវិញមិនដែរជាមួយនឹងការអភិវឌ្ឍនៅតំបន់នេះអូគាត់មិនទាន់បានឆ្លើយថាមិនទេតែគ្រាន់តែថាគាត់នឹងសន្យាថានឹងជួយធ្វើលូនឹងឲ្យវាល្អប្រសើរជាងហ្នឹងតែឥឡូវគាត់សន្យាឲ្យតែគាត់មិនទាន់បានមកចោះជួយធ្វើអញ្ចឹងពីមុនមកកន្លែងនេះគឺអត់មានលូទេគឺបឹងអញ្ចឹងតាំងពីលុបបឹងមកហើយគាត់ក៏ដាក់លូឲ្យមួយខ្សែហ្នឹងមកដាក់លូមួយខ្សែហ្នឹងមកវាទៅជាខូចដោយលើអញ្ចឹងទៅធ្វើឲ្យប្រជាជននៅទីនេះប្របាក់រស់នៅអញ្ចឹងហ្មងចាខូចដោយសារអីគេបងខូចដោយសារតែលូហ្នឹងខ្ញុំមិនដឹងថាមិនទេស្អិតតែវាផ្ទុះឡើងមកហ្មងណាចាវាហូរទៅអត់ទាន់មកវាផ្ទុះមកចង់បាក់ជើងទៅសតែគាត់នឹងកន្លែងហ្នឹងចាដល់ពេលហើយចឹងទៅវាពិបាកមែនតើហ្មងហើយស្អុយនិយាយវាស្អុយបើថាភ្លៀងមកមេមិនដឹងថាចាស់ខ្លាន់មកស្អុយអក្រក់ហ៎ក្រៅពីរឿងទាំងហ្នឹងបងមានព្រួយបារម្ភអ្វីផ្សេងទៀតទេចាព្រួយបារម្ភដោយសារតាអត់មានប្លង់កម្មសិទ្ធិខ្ញុំក៏សូមអំពាវនាវដល់អាយដាមជាសភារានិងក្រសួងដែនដីសូមមកជួយឲ្យមានប្លង់កម្មសិទ្ធិឲ្យពលរដ្ឋទាំងអស់បានកាន់ការផងដោយសារតាពលរដ្ឋនៅទីនេះពិបាកណាស់នៅក្នុងការភ័យខ្លាចដោយសារតែគេជុំវិញនេះគេអភិវឌ្ឍអស់ហើយដល់ពេលហើយនៅតែប្លុកខ្ញុំមួយនេះអត់ទាន់អភិវឌ្ឍអញ្ចឹងខ្លាចតែគេបណ្ដឹងចេញថ្ងៃណាមួយអញ្ចឹងអញ្ចឹងសូមឲ្យអាយដាមជួយកូនចៅលើរឿងនឹងផងចាបងផ្ទះបងនៅជាប់មួយនឹងកន្លែងលូលិចលូនេះតែម្ដងឃើញតែសម្រាមទឹកស្អុយនឹងគឺលិចចឹងសឹងដល់ខាងលើផ្ទះបងហើយបងព្រួយបារម្ភអីគេខ្ញុំព្រួយបារម្ភដល់កូនហើយនឹងព្រួយបារម្ភពីសុខភាពតាំងពីការរស់នៅអញ្ចឹងដូចថាវាប៉ះពាល់ច្រើនណាបងប្អូនព្រោះអីទឹកផងសម្រាមផងហើយទឹកស្អុយកូនខ្ញុំណាក
កើតទៅជាតបៅទៅជាលំមាស់ដោយសារទឹកអញ្ចឹងហើយខ្ញុំបារម្ភណាស់ព្រោះអីផ្លូវក៏មិនបានស្អាតបាតដូចគេហើយលូក៏វាលិចហើយតែពេលភ្លៀងម្ដងគឺលិចអស់ហើយហើយដល់ពេលហើយវាលិចអញ្ចឹងខ្ញុំខ្លាចទាំងពីសត្វធាតឡើងព្រោះអីវាប៉ះពាល់សុខភាពហើយវាប៉ះពាល់ដល់អាយុជីវិតទៀតចា៎តើរាល់ថ្ងៃហ្នឹងកូនកូនរបស់បងហ្នឹងធ្វើបណ្ណាមិនទៅលុយទឹកលុយទឹកស្អុយហ្នឹងចា៎បើសិនណាជាយើងខ្ញុំមានលទ្ធភាពទៅខ្ញុំតែញឈើចេះតែជួយគ្នាទៅណាតែដល់ពេលថ្ងៃណាអត់លទ្ធភាពអញ្ចឹងកូនចោះទឹកប៉ុនពូទឹកអញ្ចឹងហ្នឹងចាលោកបងស្រីខ្លាចបារម្ភថាថ្ងៃណាមួយផ្ទះនឹងបាក់ទេព្រោះឃើញសសរទុយទុយហើយពុកហើយណាបងចាខ្លាចព្រួយតាពេលវាឡើងច្រើនអញ្ចឹងទៅវាទឹកស្អុយវាទឹកអីអញ្ចឹងទៅវាងាយនឹងពុកជើងសសរហើយខ្ញុំខ្លាចតាពេលវាបាក់ទៅកូននឹងអាចនឹងឆ្លក់ទឹកហើយចាកំពស់ទឹកជម្រៅប៉ុណ្ណាបងប្រហែលជាបើនិយាយទៅវាអាចនឹងឡើងត្រឹម1ម៉ែត្រអីដែរចាព្រួយពីមុនអាចលើសហ្នឹងបងមានការលំបាកអីផ្សេងទៀតទេមានខ្ញុំចង់សនំពោដល់អើយអាញាធិពពាន់នឹងអើយក្រសួងពពាន់នឹងអស់សូមឲ្យគាត់នឹងជួយពួកខ្ញុំផងព្រោះអីខ្ញុំចង់បានផ្លូវស្អាតចង់បានប្រព័ន្ធលូស្រួលបួលចង់បានសិទ្ធិកាន់កាប់ដីធ្លីត្រឹមត្រូវខ្ញុំចង់បានអញ្ចឹងបងប្អូនបាទនេះគឺជាទុកលំបាករបស់ពលរដ្ឋដែលក៏រស់នៅឯភូមិព្រៃតកុងនេះហៅជាសហគមន៍ព្រៃតកុងមួយនៅប្រសិទ្ធហើយយើងឃើញថាសងខាងនៃកន្លែងផ្ទះពលរដ្ឋរស់នៅហ្នឹងគឺសិតតែជាក្រុមហ៊ុននៃកំពង់សាងសង់ដំណើរឋានការបុកគ្រឹះរបស់ពលគាត់ម្ដងប៉ះពាល់ទៅដល់សំណង់របស់ពលរដ្ឋនៅខាងកន្លែងហ្នឹងទៀតហើយរបងដែលយើងឃើញនៃសប្ដងរបស់គេឃើញហ្នឹងខ្លះហ្នឹងវាប៉ោងមិនថាធម្មតាឬត្រង់ចេះទេតែវាប៉ោងចូលទៅផ្ទះរបស់ប្រជាពលរដ្ឋអញ្ចឹងជួនកាលរបងកន្លែងខ្លះហ្នឹងថាបាក់អលុំមកទាំងផ្ទាំងមកលើផ្ទះពលរដ្ឋតែម្ដងតែចែកដននៅពេលដែលបាក់ហ្នឹងអត់មានពលរដ្ឋនៅទីនោះទេអញ្ចឹងវាជាសំណាងមួយដែរប៉ុន្តែវាអាចប៉ះពាល់ដល់ពលរដ្ឋដែលក៏រស់នៅទីនោះឥឡូវនេះនាំលោកស្រីអ្នកកញ្ញាទៅទស្សនានៅកិច្ចសម្ភាសរបស់ខ្ញុំជាមួយនឹងលោកចៅសង្កាត់ចាក់រ៉េលើជម្រាបសួរបងបាទជម្រាបសួរបាទបងកើតតងមួយនឹងការលើកឡើងរបស់ពលរដ្ឋនៅឯសមាគមភូមិព្រៃតកុងក៏លើកឡើងតែតងជាមួយបញ្ហារឿងលូទឹកស្អុយក្នុងភូមិរបស់គាត់ហ្នឹងខូចហើយវាលុចជន់លិចតំបន់របស់គាត់ហ្នឹង2 3កំណាត់ផ្លូវតើខាងសង្កាត់យើងនឹងគ្រោងជួយគាត់ឬក៏ធ្វើនឹងថ្ងៃណាដែរបងមុននឹងនិយាយពីបញ្ហានេះសូមថ្លែងអំណរគុណចំពោះទូទស្សន័យដែលបានមកជួបជាញឹកញាប់ពីបញ្ហាសុខទុក្ខពលរដ្ឋបានន័យថាទូទស្សន័យបានស្គាល់ពីសុខទុក្ខពលរដ្ឋហើយចុះដល់មូលដ្ឋានខ្លួនខ្ញុំផ្ទាល់តែម្ដងអញ្ចឹងចំពោះរឿងនេះខ្ញុំសូមជម្រាបជូនថាពលរដ្ឋដែលនៅក្នុងតំបន់ជាប់ផ្លូវ60ម៉ែត្រនោះគឺជាតំបន់មិនរៀបរយក្នុងប្រហែលជាក្នុង55គ្រួសារហើយច្រកផ្លូវនោះគឺយើងមានលូហើយគឺលូនោះគឺលូហូរពីភូមិពីខាងលើទៅហូរទៅធ្លាក់នឹងផ្លូវ60ម៉ែត្រតែម្ដងហើយនៅពេលភ្លៀងយើងឃើញថាលូនោះវាមិនមែនលិចដូចកន្លែងខ្លះទេតែគ្រាន់ថាវាហូរវាមិនទាន់មកផ្លែទេអញ្ចឹងយើងបានដាក់លូនៅតាមបណ្ដោយផ្លូវហ្នឹងអាតាមកន្លែងសំណង់មិនរៀបរយហ្នឹងយើងដាក់លូ6ទឹកហ្នឹងដល់ទៅ2តែបច្ចុប្បន្ននេះអាលូហ្នឹងវាស្រុតដោយសារតំបន់ហ្នឹងវាខ្សាច់ណាវាស្រុតហើយយើងក៏បានធ្វើការជួសជុលដែរគឺគម្រោងសាលាខណ្ឌមានជ័យហ្នឹងឆ្នាំហ្នឹងគឺគម្រោងមូលធិបោះសាលាខណ្ឌមានជ័យយកមកធ្វើកន្លែងហ្នឹងឲ្យតែមានកន្លែងណាស្ទះគឺ
ខាងសាលាខណ្ឌមានជ័យហ្នឹងរួមគ្នាជាមួយសកាត់ហ្នឹងគឺស្ដារនិងធ្វើឲ្យបានស្អាតហើយហើយខ្ញុំបានចោះដែលមានរូបភាពខ្ញុំផ្ទាល់ខ្ញុំបានចោះទៅពិនិត្យមើលកន្លែងហ្នឹងហើយម្សិលមិញខ្ញុំបានតាក់ទងជាមួយនឹងខាងខណ្ឌណាដែលទទួលបន្ទុកខាងស្ដារលូហ្នឹងហើយគាត់មុនបោះឆ្នោតនេះគាត់ក៏បានស្ដារដែរតែស្ដារពីលើទៅវិញអញ្ចឹងយើងកំពុងសិក្សាថាវាស្ទះកន្លែងណាប៉ុន្តែវាមិនមែនបានន័យថាលិចទេរហងាយអត់លិចទេណាអត់មានទឹកលិចទេតែគ្រាន់តែពេលភ្លៀងមកវាហូរយឺតទៅបន្តិចទេអញ្ចឹងយើងបានទៅសិក្សាឃើញថាលូនឹងវាស្រុតអញ្ចឹងស្រុតពីរកន្លែងស្រុតពីរកន្លែងណាអញ្ចឹងយើងជួសជុលតែពីរកន្លែងហ្នឹងគឺទឹកហូរធម្មតាវិញហើយហើយសាលាខណ្ឌក៏បានចោះជាមួយនឹងខ្ញុំផ្ទាល់ចោះទៅមើលមិនមែនចោះទៅមើលហើយចោះទៅធ្វើទៀតមើលហើយធ្វើទៀតប៉ុន្តែដោយសារធ្វើតាំងពីផ្លូវជាតិលេខ2មូលូនឹងហូរតាំងពីផ្លូវជាតិលេខ2នេះខាងក្រោយរោងចក្រផ្លាស្ទិកហ្នឹងហើយកាត់មកបានហូរចូលទៅកន្លែងតំបន់មិនរៀបរយហ្នឹងជាប់60ម៉ែត្រហ្នឹងផ្ទាប់ជាប់ជាមួយលូធំ60ម៉ែត្រហ្នឹងគឺលូនឹងចូលឡានបានអញ្ចឹងវាអត់មានបញ្ហាអីដែលគួរឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភយើងធានាថាអត់ឲ្យមានទឹកកន្លែងហ្នឹងទេចឹងថាបន្តិចទៀតនឹងខាងសង្កាត់ខណ្ឌនឹងចូលទៅធ្វើមួយទៀតបញ្ហាមួយទៀតគឺតកតងជាមួយនឹងរឿងសន្តិសុខសុខភាពពលរដ្ឋនៅទីនោះបូករួមជាមួយនឹងរបងថ្ម2ដែលអមសងខាងទេពលរដ្ឋមានការបាក់ស្រុតសង្កត់ទៅលើភូមិអ្នកភូមិនៅទីនោះតែពិតមិនស្កត់ទៅលើអ្នកភូមិទេគឺនៅពេលដែលវាបាក់ស្រុតហ្នឹងគឺអត់មានមនុស្សណាឆ្លងកាត់អញ្ចឹងពលរដ្ឋក៏ថាគាត់ខ្លាចបារម្ភព្រោះការបុកឬបុកអីហ្នឹងរបងហ្នឹងបានធ្លាក់ខាងទាំងប៉ោងចូលក្នុងផ្ទះរបស់ពលរដ្ឋទៀតតើខាងសង្កាត់នឹងជួយដល់ពលរដ្ឋមិនដែរទេបងខ្ញុំបានជម្រាបប្រាប់ប្រជាពលរដ្ឋទាំងអស់នេះពីបញ្ហាធ្វើផ្ទះលបងនឹងវាមានហើយយើងទទួលស្គាល់ថាលបងនឹងវាពិតជាមានកន្លែងខ្លះមួយចំនួនវាមានការស្រុតប៉ុន្តែកាលមុនមកជួលលបងនឹងអត់មានផ្ទះទេអត់មានផ្ទះប្រជាពលរដ្ឋទេណាឥឡូវគាត់សង់ផ្ទះនៅគៀននឹងទៀតអញ្ចឹងហើយយើងនឹងធ្វើការឲ្យជាមួយនឹងខាងម្ចាស់ផ្ទះហើយនឹងខាងរបងហ្នឹងដើម្បីធ្វើការសម្របព្រោះបញ្ហាសវត្ថិភាពសន្តិសុខប្រជាពលរដ្ឋគឺជាបញ្ហាចម្បងបំផុតអញ្ចឹងបញ្ហាអស់ហ្នឹងយើងត្រូវតែគិតគូរជូនប្រជាពលរដ្ឋឲ្យបានធ្វើតាមមនុស្សសាស្ត្ររបស់សម្ដេចនាយករដ្ឋមន្ត្រីថាត្រូវធ្វើឲ្យឡើងធ្វើ3ដងពីមុនអញ្ចឹងអាជ្ញាធរគឺចាប់ផ្ដើមមិនមានពេល2ថ្ងៃហ្នឹងទៅគ្មានពេលទំនេរទេគឺត្រូវតែដោះស្រាយរាល់បញ្ហាទាំងអស់ជូនប្រជាពលរដ្ឋជាក់ស្ដែងអាដាមឃួងស្រេងអាបារីទីភ្នំពេញបានចុះមកភូមិព្រែកតកុងមួយដើម្បីធ្វើផ្លូវតាមសំណូមពររបស់ប្រជាពលរដ្ឋដាក់លូដាក់អីជូនប្រជាពលរដ្ឋដែលភូមិនោះពីដើមធ្លាប់តលិចទឹកឥឡូវក្លាយជាភូមិមួយដែលល្អដែលធ្វើផ្លូវធ្វើអីអញ្ចឹងស្អែកហ្នឹងក៏យើងអញ្ញាធោគឺធ្វើការភ្លាមដោះស្រាយតាមសំណូមពរប្រជាពលរដ្ឋហើយខ្ញុំធានាថាមានបញ្ហាអីសូមឲ្យប្រជាពលរដ្ឋរាយការណ៍យើងខ្ញុំនឹងចុះទៅធ្វើជូនភ្លាមតែម្ដងមិនឲ្យមានប្រជាពលរដ្ឋមានថាយឺតដោយសារការមិនចុះរបស់អញ្ញាធោឯងបាទអញ្ចឹងប្រជាពលរដ្ឋនៅឯភូមិព្រៃតកូនហ្នឹងស្ងប់ចិត្តទៅដោយសារលោកចៅសង្កាត់អញ្ចឹងលើគាត់បានសន្យាឲ្យថានឹងមិនឲ្យមានទឹកដក់នៅក្នុងភូមិរបស់គាត់តទៅទៀតនោះទេហើយគាត់បានជឿថាបាទគាត់ថា២ថ្ងៃនេះតទៅគឺថាការងារនឹងត្រូវពង្រឹង២ទៅ3ដងខ្លាំងជាងមុនទៀតឲ្យតែមានការព្រួយបារម្ភពីពលរដ្ឋគឺគាត់នឹងចុះភ្លាមចម្លែកចេះលោកភវិចម្លែកមិនលោកបន្តិចចម្លែកថាពលរដ្ឋអះអាងថាគាត់នៅតាំងពី
យូរហើយយូរហើយខ្លះតាំងពីចិន9មកអញ្ចឹងបាទប៉ុន្តែឡៃលោកចៅសង្កាត់ថាម៉េចមិញលោកចៅសង្កាត់ថាសំណង់របស់ទេពជីវរដ្ឋហ្នឹងសាងសង់ក្រោយពេលដែលរបងហ្នឹងគេសាងសង់នេះគឺជាការថ្មីរបស់ពលរដ្ឋបាទរបស់ខាងចៅសង្កាត់យើងការអាងទាំងពីរហ្នឹងផ្ទុយគ្នាបន្តិចយើងអត់ដឹងថាខាងណាមុនទេយើងទុកឲ្យលោកចៅសង្កាត់គាត់ដឹងថាលោកចៅសង្កាត់លោកបានបញ្ជាក់មិញថាប្រព្រឹត្តបាទនេះប្រឹងប្រែងទ្វេដងបាទបាទបាទអញ្ចឹងអរគុណច្រើនបាទចំពោះការប្រឹងប្រែងរបស់លោកចៅសង្កាត់សង្ឃឹមថានៅទីនោះនឹងលែងមានទឹកដក់ឬក៏ទឹកលិចជាភូមិរបស់ប្រជាពលរដ្ឋទៀតហើយលូនោះនឹងធ្វើទៅគឺថាពង្រីកលូឲ្យធំហើយឲ្យលំហូរទឹកហ្នឹងកាន់តែល្អប្រសើរជីវិតពលរដ្ឋក៏សង្ឃឹមថានឹងបានប្លង់ដីជាកម្មសិទ្ធិផងដែរនៅទីនោះសារពូគាត់នៅទីនោះអត់មានប្លង់ដីទេខ្លាចក្រែងថ្ងៃណាមួយមានក្រុមហ៊ុនឯកជនឬក៏ដីសម្បត្តិនៅទីនោះគាត់នឹងអាចបាត់បង់ភាពជាម្ចាស់កម្មសិទ្ធិលើដីរបស់គាត់ដែលកំពុងតែស្ថិតនៅរាល់ថ្ងៃនេះអរគុណច្រើនលោករស្មីនៃកញ្ញាទាំងអស់ជាទីគោរពនៅពេលនេះយើងខ្ញុំទាំងពីរអ្នកសូមសម្រាប់បន្តិចសិន